PSG ចេញមុខច្រានចោលដំណឹងថា Mbappé ចង់ចាស់ចេញនៅខ្សែមករាបន្តពីបានបោះបោះឱកាសក្នុងការចូលរួមរីអមេត្រីតដោយមិនមានដំណ라이ផ្ទேអំឡុងទីផ្សារដដូរដូវកដាកន្លងទៅបានបន្តកិច្ចសន្យាជាមួយ Paris Saint-Germain ពេលនេះ មានលេចឮដំណឹងថាខ្សែប្រយុទ្ធគីលៀងអ็มបេមានបំណងចង់ចាក់ចេញពីក្លឹបរ៉ាំងជាថ្មីម្ដងទៀតកាលពីថ្ងៃអង្គារទី11ខែតະລាមានការរាយការណ៍ថាតํานេកតំណងរបស់ខ្សែប្រយុទ្ធវ័យ23ឆ្នាំរូបនេះជាមួយនឹងក្លឹប PSG មានភាពប្រជាឆាអ็มបេមានអារម្មណ៍មិនសប្បាយចិត្ត ចម្ពោះតំណែងរបស់ខ្លួននៅក្នុងក្រុមហើយគេមានអារម្មណ៍ថា클럽មិនបានធ្វើតាមការសន្យាជាមួយគេពេលបន្តកុងត្រាថ្មីនោះទេហើយខ្សែប្រយុទ្ធរូបនេះមានបំណងចង់ចាក់ចែងពី PSG ឲ្យបានឆាប់បំផុតពលគឺនៅក្នុងទីផ្សារដោដូខែមករាខាងមុខយោងតាមប្រភពពី Foot Megato បានរាយការណ៍ថាលោក엔테로ហេនរីកេដែលជាដៃស្ដាំរបស់ប្រធាន클럽 PSG លោក나서알클라이 في បានដាក់តម្លៃសម្រាប់ការផ្ទេអេមបាបេរីរលມັນក្រោម400លានអឺរ៉ូនោះទេកិច្ចសន្យាបច្ចុប្បន្នរបស់មជ្ឈាពាន World Cup 2018រូបនេះនៅផាកនឺព្រិនសមានសុពលភាពរហូតដល់ឆ្នាំ2025ប៉ុន្តែមិត្តរួមក្រុមរបស់អេមបាបេគឺខ្សែការពារសឺជីអរម៉ូនិយាយថា គេមិនជឿចចាមរាមដែលថាអ็มបេចង់ចាក់ចេញពីក្លឹបនោះទេរមោបានពោលថារឿងមួយគាត់ដែលខ្ញុំអានាយកបាននោះគឺខ្ញុំជាមិត្តល្អរបស់គីលៀងហើយខ្ញុំឃើញគេរីករាយរាល់ថ្ងៃគេបន្តកុងត្រាថ្មីរដូវកាលមុនខ្ញុំក៏ថាចចាមរាមនេះមិនពិតទេយើងកំពុងតែយកចិត្តទុកដាក់លើអ្វីដែលយើងកំពុងធ្វើដោយមិនស្ដាប់នៅព័ត៌មានដែលអនដែតនឹងជុំវិញនោះទេ រីឯនិយោបបច្ចេកទេសរបស់ PSG លោក Louis Campos ក៏បានចេញមុខនិយាយពីអនាគតរបស់ Mbappe ជាមួយក្លឹបយកបារាំងផងដែរដែលបានថ្លែងប្រាប់ខណៈ Plus Tha ខ្ញុំនៅទីនេះដើម្បីបកស្រាយដំណឹងនេះថាគេមិនដែរនិយាយជាមួយខ្ញុំឬទៅកាន់ប្រធានក្លឹបអំពីការចងចាក់ចេញនៅខែមករានោះទេស្នូនេះមិនបានលេចឡើងហើយយើងមិនដែរនិយាយពីវាឡើយ ជួយអ្នកអាណាកូតតតខ្លួនលោកខេមផុសក៏បានបន្តថាមថាវាមិនមែនជាកាពិតទេដែលថាខ្ញុំនឹងចាក់ចេញពីប៉ារីសខ្ញុំរីករាយនៅទីនេះខ្ញុំនៅក្នុងកិច្ចសន្យារយៈពេល3ឆ្នាំទៀតបេសកកម្មរបស់ខ្ញុំគឺជាការនាំយកវារង្វាន់សំខាន់មកទីនេះនៅ PSG